មិនចាញ់ថ្មិញរាក់ស៊ីថ្មិញឈឺថ្មិញធំក្លឹងមាត់និងធ្វើឲ្យថ្មិញសោកបែបធម្មជាតិដូច្នេះលោកអ្នកអាចកំងទិញបានតាមរយៈលេខទូរស័ព្ទ012-86-671-070-70-85-50-80 ABC កម្ពុជា 105.5 FM កុំបំពានសិទ្ធិនរតីកុំបំភ្លៃការពិតណោះពីស្ថានីយ៍វិទ្យុ ABC កម្ពុជា 107 បាទមានវត្តមានរបស់សូឡានៅខាងចំណានៅក្នុងកម្មវិធីណោះបាទហើយនិធិមការងាររបស់យើងមានដូចជាឡាំយ៉ងមានបោះស្បាហ៎មានបោះស្បាតែនេះឈ្មោះស្អីគេអូយ៉ាដាបាទហ្នឹងហើយហើយមានបរមីហើយនៅខាងកញ្ញាប៉ូលីនផងដែរណោះហើយនៅខាងវគ្គនេះគឺយើងមានការ live ណាប្រិមិត្តរបស់យើងយើង live ក្នុង page ABC អញ្ចឹងប្រិមិត្តរបស់យើងកុំភ្លេចចាំជួយ share ទាំងអស់គ្នាផងណាបាទហ្នឹងហើយពួកឲ្យតែម៉ោងផ្សេងៗយើងមានចល័តការ live អញ្ចឹងដឹងតែមានព័ត៌មានអីដែលពិសេសពិសេសអញ្ចឹងណាតែម៉ោងហ្នឹងខ្ញុំ live ចេញតែបងបាទ live ចេញហើយអូចេញហ្នឹងឯងខ្ញុំថាបងចង្រៃពេកហ្នឹងហើយប្រិមិត្តរបស់យើងហើយអញ្ចឹងបានថាដាក់ spot មក ABC ចំណេញច្រើនណាប្រិមិត្តរបស់យើងបានទាំងផ្សាយ spot នៅវិទ្យុហើយមួយទៀតគឺយើងមានការ live ទៀតបាទ live នៅក្នុង page ណា page យើងទាំង page ABC ក៏ដូចជា page អាចារ្យ A ហ្នឹងគឺមានចំនួនអ្នកច្រើនបាទក៏ដូចជាអ្នកវិយូហ្នឹងក៏ច្រើនដូចគ្នាដែរចឹងប្រិមិត្តចំណេញនៅក្នុងពេលតែមួយក្នុងឱកាសពិសេសនេះណោះអរគុណតាលើយើងអរគុណដល់ម្ចាស់ធំកម្មវិធីសិនចាអរគុណទៅកាន់កងហ្វូឡុងនិមិត្តសញ្ញាបរិខាទូរស័ព្ទឈិនមកគេនៅកម្ពុជាកងហ្វូឡុងមាននៅគ្រឿងបរិខាទូរស័ព្ទកាសប្លូធូឆ្នាំងសាឬមួយក៏ power bank ដែលសាកថ្មបានយូរគុណភាពខ្ពស់មិនក្តៅទូរស័ព្ទហើយកងហ្វូឡុងមានសម្ភារៈប្រាប់មួយកុំព្យូទ័ររបស់ប្រាប់ប្រាស់ក្នុងផ្ទះឬក៏ម៉ាស៊ីនគៀបសក់ផ្លុំសក់មូសក់ឆ្នាំងដើមបាយគិសនីក៏មានដូចគ្នាផងដែរអាច download app កងហ្វូឡុងដាក់ក្នុងទូរស័ព្ទដៃដើម្បីមើលផលិតផលថ្មីៗឬក៏កម្មង់ទិញងាយស្រួលផងដែរតាក់ទង0767577075ហើយនៅម្សិលទៅដាក់កូហ្វ្រង់បេបេហ្វ្រង់បេបេជាជម្រើសដ៏ល្អបំផុតសម្រាប់កូនលោកអ្នកសម្រាប់អ្នកដែលគាត់មានកូនទូទួចែកក្រៅពីទៅដោះម្ដាយមានទៅដាក់កូហ្វ្រង់បេបេដែលល្អសម្រាប់សុខភាពក្មេងៗអញ្ចឹងហ្វ្រង់បេបេគឺមានកម្មវិធីពិសេសទិញពីកាសចតម្លៃ 3% ឬក៏មានសំបកកំប៉ុងចាស់ចាស់អាចយកមកបដូរយកម្សិលទៅដាក់កូហ្វ្រង់បេបេបានសម្រាប់សំបកកំប៉ុងលេខ1លេខ2លេខ3ទៅឬក៏ធម្មកាសបដូរបាន3កំប៉ុងហើយនិងសំបកកំប៉ុងលេខ4មកកាសបដូរបាន2កំប៉ុងចែកតាក់តឹងទៅកាន់ហ្វ្រង់បេបេ012-809-721បាទនឹងអរគុណទៅដល់ខាងម៉ូជូឡាបាទប្រិមិត្តរបស់យើងម៉ូជូឡាគឺជាឆ្នាំទៅថ្មីដែលល្អមែនតើសម្រាប់អ្នកដែលគាត់មានបញ្ហាដូចជាស្រីវថ្មីបាទឈឺថ្មីឈាមតាមអញ្ចាញថ្មីរាក់ស៊ីថ្មីបាទខិនមាត់បងអ្នកដែលគាត់មានបញ្ហាស្រីវថ្មីដោះមកអតិតនីបាត់ហ្មងណាបាទនឹងឲ្យធ្វើឲ្យថ្មីសតាមបែបធម្មជាតិឲ្យប្រើចំណេញមែនតើណាយើងប្រើម្ដងតែប៉ុនគ្រាប់ពោតទេពុំមានពពុះច្រាស់នេះដោះទៅគឺមានអារម្មណ៍ថាដូចមាត់របស់យើងឡើងប្រហើរល្អហ្មងណាបាទចុះលោកអ្នកអាចរើទិញឆ្នាំទៅថ្មីម៉ូជូឡានៅក្រុមអាណាទីផ្សារទាំងអស់ទូទាំងប្រទេសបាទឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទដើម្បីទិញដុំនឹងរាយបាទគឺ012-816-671-012-816-671បាទនឹងបន្តមួយទៀតនោះអរគុណទៅដល់ខាងអូសេឡាបាទទឹករ៉ែធម្មជាតិ 100% តែម្ដងប្រិមិត្តរបស់យើងណាអញ្ចឹងលោកអ្នកដែលគាត់ស្រឡាញ់សុខភាពថែទាំសុខភាពណាព្រោះទឹកគឺយើងដឹងតែថាមានទូនាទីសំខាន់នៅក្នុងសុខភាពរបស់យើងបាទអញ្ចឹងយើងរើទឹកណាដែលល្អសម្រាប់សុខភាពនោះគឺប្រភេទទឹករ៉ែបាទដោយទឹកអូសេឡាអញ្ចឹងព្រោះមានម៉ូលេគុលតូចតូចបើប្រៀបមួយទឹកធម្មតាតូចជាងដូចជុំហ្នឹង20ដងចាតូចជាងច្រើនបាទហ្នឹងហើយអញ្ចឹងកុំភ្លេចណាអូសេឡាឲ្យយើងឆុងទៅដល់គួរដល់ទៅរួចគឺការតែល្អបាទដែលជួយកាត់បន្ថយកម្រិតជាតិអាស៊ីតនៅក្នុងរាងកាយតែម្ដងតម្លៃសំរុំព្រមអត់ថ្លៃទេនេះវាមានតាមប្រភេទចំណុះរបស់វាដូចអ្នកដែលគ្រួសារជាងទិញអាកេះធំធំមកបាទអាដបធំធំច្រើនច្បាស់មលិតកលាស់ហើយនឹងតម្លៃដូចតាមអាកេះតាមប្រមាណតាអាកេះដូចជាតម្លៃប្រមាណទេមិនថ្លៃប្រមាណទេព្រមបាទនឹងឯងចឹងក៏ផ្លេចអូសេឡាណាបាទលេខទូរស័ព្ទបោះដុំនឹងរាយបាទគឺ015-98-4252បាទអាយបាទគាត់នឹងបន្តទៀតបាទតោះសុំអូសុំទោះជួយស្អីហ្នឹងបងឡើងលោតពីកៅអីណាតែផើខ្លួនឯងសោះជ្រុះញ៉ាំដឹងម្លឹងអីអត់ទេបងមិនឡើងរត់លោតទៅចូលទៅរត់លោតទៅវិញណាថាលេខសុភាលេខអីត្រង់តែគាត់ព្រមឡើងអង្គុយកៅអីសុភាមិនងាយណាគាត់ឃើញមុខមកសាលាចង់រត់ហ្នឹងហើយអរគុណណាពួកដូចមិនសូវសុវត្ថិភាពណាមួយរំជួលស្ទៀតអីរំជួយស្ទៀតយោផងបាទពួកយើងទៅធ្វើតែបុកគ្រឹះបដាបដាអូខេចា៎បាទហ្នឹងហើយអរគុណច្រើនណាស់ប្រិមិត្តរបស់យើងតោះឥឡូវយើងមានការឡាយនៅក្នុង
page ABC ហ្នឹងណាប្រិមិត្តរបស់យើងបងប្រុសដែលគាត់អញ្ជើញមកវិទ្យុ ABC ណាសំភារមួយណាបងនេះប្រពន្ធជើងមកទី2មួយណាគេឲ្យមុនចូលកម្មវិធីឯងនេះសម្រាប់សួរបងបាទហ្នឹងហើយសុំស្គាល់ឈ្មោះផងបងបាទឈ្មោះម៉ោងបងឈ្មោះបងម៉ោងណាបាទបានចេញមកពីខាងភូមិឃុំណាដែរបងខ្ញុំចេញមកពីខេត្តកំពង់ចាមកំពង់ចាមភូមិឃុំអីគេបងឃុំក្បួរឃុំនៅភូមិអីភូមិនៅភូមិដងជាដងជាឃុំដងជាស្រុកក្បួរឃុំនៅខាងស្រុកត្បូងឃុំនៅខេត្តត្បូងឃុំណាចាមានបញ្ហាអីបងមកឬសោះតែប្រកាសប្រពន្ធណាខ្ញុំមកសុំមានបញ្ហាបាត់ប្រពន្ធរយៈពេល5 6ថ្ងៃទៅនេះអូបាត់ប្រពន្ធ5ថ្ងៃទេណា6ថ្ងៃទៅនេះបាទថ្ងៃបាទហ្នឹងហើយប្រពន្ធបងឈ្មោះអីគេដែរបងឈ្មោះលាត់គីមលាត់គីមលាត់លាត់អូយលាត់គីមទៅចេញលាត់គីមលាត់គីមណាបាទហ្នឹងហើយអាយុប្រហែលហើយបងប្រពន្ធប្រពន្ធអាយុ26ឆ្នាំបាទអាយុ26ឆ្នាំណោះមានបញ្ហាអីមែនបានគាត់ចេញពីផ្ទះទៅបាទអត់មានបញ្ហាទេគាត់ថាមកធ្វើការនៅស្រុកពេញនេះថាមកឈឺថាទៅពេទ្យដល់ពេលទៅជួសឈាមថារយៈពេលម៉ោង2គេថាដឹងជំងឺដឹងរោគបាទដល់ពេលដឹងរោគថាខ្វះជាតិស្ករហើយទៅជួសរោមដល់ពេលនឹងទៅរយៈពេលហែម៉ោង3បាត់ទំនឹងឈឹងបាត់ទំនឹងឈឺហ្នឹងបាទចង់និយាយថាពេលគាត់មកពេទ្យពិនិត្យសុខភាពហ្នឹងគាត់មកតែឯងទេបងអត់បានជូនទៅទេខ្ញុំនៅថៃអូបងទៅជើញមកពីថៃទេចាំបាទខ្ញុំជើញមកពីថៃដល់សិនមិញចឹងបាត់ទៅយូរហើយបងបាត់ថ្ងៃអាទិត្យ6ថ្ងៃទៅថ្ងៃទៅថ្ងៃហ្នឹងហ្នឹងណាបាទបាទហ្នឹងហើយជុកចង់អត់គាត់មានតាក់តើងទៅប្រាប់អ្នកណាអីទូរស័ព្ទអីទៅប្រាប់អ្នកណាអត់មានហ្មងអត់មានបាត់ឈឹងហ្មងជុកបងសង្កេតឃើញផ្លែទេចង់និយាយជុកបងទៅធ្វើការនៅថៃហ្នឹងប៉ុន្មានឆ្នាំហើយខ្ញុំធ្វើការរយៈពេល5 6ឆ្នាំហើយ5 6ឆ្នាំអាសាឡើងចុះមកខ្មែរហ្នឹងតែបានអាសាចុះតែប្រពន្ធខ្ញុំនេះទុំមកធ្វើការនៅពេញរយៈពេលហើយជាកន្លះខែនេះបាទបាទរដងទៅថៃទាំងអស់គ្នាអូទៅថៃទាំងអស់គ្នាគាត់ទៅមកខ្មែរហ្នឹងទេបាទហ្នឹងហើយតមកគាត់ឡើងមកធ្វើការនៅពេញហ្នឹងមកបាទបាទហើយចុះចង់និយាយថាលោកមានពាក្យសម្ដីអីលោកធ្លាប់ឆ្លោះប្រកែកគ្នារយៈពេលប៉ុន្មានថ្ងៃហ្នឹងក្រោយពេលបានគាត់ខឹងចាញ់ទៅហ្នឹងហីអើថ្ងៃដឹងថាថ្ងៃសៅរ៍នេះប្រហែលគាត់ជខឹងខ្ញុំពេលខ្ញុំអត់បើករយៈពេលបើក Facebook ហ្នឹងណាបាទបាទពេលហ្នឹងខ្ញុំទូរស័ព្ទខ្ញុំអត់ថ្មហ្នឹងហើយអត់ថ្មខ្ញុំចូលដល់ពេលខ្ញុំដល់ឲ្យរកគួយផឹកអូហើយបានលើកអត់បានតបឆាតគាត់អីចឹងទៅបាទខ្ញុំឆាតត្រាប់ហើយថាអូណាបាច់ចត់ខ្ញុំស្អែកចាំនិយាយបងនេះបងជាប់ផឹកចឹងណាប្រាប់គាត់ត្រង់ចឹងមកបាទដល់ពេលនោះទៅគាត់ខឹងខ្ញុំផែជិះខឹងខ្ញុំអត់បើកសេវាទូរស័ព្ទចឹងណាបានហើយគាត់ទេទៅហាងបងខ្ញុំនៅឯធ្វើការជាមួយខ្ញុំហ្នឹងទេទៅតាម Facebook ហ្នឹងជួបខ្ញុំជួបហើយខ្ញុំនិយាយថាចាំស្អែកចាំនិយាយខ្ញុំពងអត់ជាប់ផឹកហើយនិយាយហ្នឹងនិយាយរបៀបខ្លួនពេលយើងពងផឹកយើងអាចនិយាយសម្ដីរបៀបលឺកាច់កាច់បាទបើអត់ទេខ្ញុំនិយាយធម្មតាអត់មាននិយាយពាក្យគំរូគំរើអត់ទេនិយាយតាមសភាពធម្មតាស្បនិយាយរត់ដងអាលោកបងហូបស្រាពេកទេអីបានគាត់ខំខ្ញុំស្ដាប់អីចឹងណាយូរទៅខ្ញុំនៅចុះទុកយូរទុកចោតម្ដងចឹងទៅនោះនេះជុំនេះហូបតិចតួចបាទបាយហូបនឹងបាយវាពេលថាវាມັນអស់ដល់បាយ2ដបប៉ុងគ្នា4 5នាក់ជឿនបងប្រុសដែលជើញមកជាមួយត្រូវជាបងប្រុសមែនត្រូវជាប៉ាអូឪពុកកើតណាប៉ាក្មេកអូប៉ាក្មេកនឹងប៉ាក្មេកអត់បងគាត់អាច
ចាំនិយាយថានឹងលពូមានប្រសាសន៍មើលចាំនិយាយថាមិនដែរកូនប្រសាសន៍លពូចារឹកគាត់ជាមួយប្រពន្ធមួយអីនឹងដែរវាយដែរអីហ៎អត់ដែរវាយអត់ដែរអីទេអូលពូទៅធ្វើការនៅថៃមួយគ្នាដែរអត់ទេខ្ញុំនៅផ្ទះនៅផ្ទះទេណាអូបាទហើយចង់និយាយថាអើកិច្ចការមួយគ្នាយូរហើយត្រូវគេលពូយូរហើយយូរមានកូនម៉ែអ្នកអីអត់ទាន់មានទេអត់ទាន់មានទេណាអញ្ចឹងប៉ិតទៅលពូថាជាឪពុកក្មេកនេះសាលាសួរឪពុកក្មេកណាបាទលោថាបងប្រុសលោគាត់ចង់និយាយថាគាត់មានរឿងខ្លះលាក់ពួកយើងអីចឹងទៅអញ្ចឹងបានថាសួរឪពុកក្មេកថាមិនដែរបន្តែថាអឺបើខំថារឿងអញ្ចឹងវាដូចរឿងតិចតួចណាចាណាតិចតួចហ្នឹងបាទតិចតួចមែនទែនគាត់ថាអត់មាននិយាយស្អីផងគាត់ថាអឺគាត់ជាប់ថាហូបស្រាមកបន្តិចអីចឹងទៅក៏មិនបានតបឆាតប្រពន្ធនេះសារថ្ងៃអាទិត្យហ្នឹងគាត់ទៅប្រឌិតសុខភាពថាខ្វះជាតិស្ករមកហីសារថាអឺនឹងឯងថានិយាយថាដូចខ្សោយខ្វះវីតាមីនអីក្នុងខ្លួនអីចឹងរៀងខ្សោយៗសារថាបាត់ដំណឹងទៅបាទហើយជួយគាត់ធ្វើការពេញធ្វើការអីគេធ្វើការរោងចក្រតបូខៀវធ្វើការរោងចក្រតបូខៀវណាបាទនេះយើងគ្រាន់តែតាក់តឹងទូរស័ព្ទអត់បានឬយើងទៅរកដល់កន្លែងផ្ទះជួលតែអីឲ្យអត់ជួបគាត់ហ្មងបងខ្ញុំទៅផ្ទះជួលនៅផ្ទះនៅកន្លែងប្អូនខ្ញុំហ្នឹងខ្ញុំទៅដេកស្នាក់នឹងមួយយប់មិញតែសួរប្អូនមានដែរឮសូរគាត់ល្អូបបាក់ចិត្តរឿងអីឬក៏ខឹងបងអីដែរឮសូរល្អូអីអត់មានអីផងហ្នឹងហើយនេះចាំមើលជើងចាំបើកុំព្យូទ័រចាំដាក់រូបគាត់សិនណាប្រិមិត្តរបស់យើងព្រោះលើកន្លែងការងារគាត់អីអត់ដែរអត់ឃើញទៅធ្វើការនៅឬក៏យើងតន់សួរបងកន្លែងអ្នកធ្វើការនោះអត់មានអ្នកដឹងហងអូបាក់ចឹងគាត់អត់មានន័យថាគាត់អត់ឃើញទៅធ្វើការដែរណាអូឃើញទៅធ្វើការដែរនេះរូបភាពរបស់គាត់ណាប្រិមិត្តរបស់យើងគាត់មានលេង Facebook ដែរតែមានហងមានបាទចូលមើល Facebook របស់គាត់ចង់និយាយថាមានឃើញមានអនឡាញមានអីហ៎អត់មានហងអត់មានបាត់សូនហ្មងណាបាទបាទដល់អញ្ចឹងបារម្ភទៀតណាប្រិមិត្តរបស់យើងបាទនឹងឲ្យអញ្ចឹងប្រិមិត្តរបស់យើងកុំភ្លេចជួយ share ទាំងអស់គ្នាផងណាយើងមានការ live នៅក្នុង page ABC មកប្រិមិត្តរបស់យើងមានស្គាល់អត់ទេភិនភាកប្អូនស្រីអាយុ26ឆ្នាំឈ្មោះថាឡាញ់គីមបាទហ្នឹងហើយអូឡាត់ឡាត់គីមអាយុ26ឆ្នាំដែលបាត់ហ្នឹងតាប្រងាអាទិត្យកាលគាត់ទៅផលិតហ្នឹងទៅផលិតទៅប៉ែតណាអត់ដឹងថាប៉ែតវងហូមឬវងហូមលំលំណាខ្ញុំដើរសួរគេអស់ហើយណាអត់ស្គាល់ទាំងប៉ែតអត់ស្គាល់ទាំងអីហ្នឹងទៀតណាប៉ែតអីចេះមិនដែលលឺចេះតែវងហូមពូគាត់ធ្វើការរោងចក្រអញ្ចឹងប្រហែលជាប៉ែតមានជាមួយបបសសហ្នឹងឯងមួយបបសសបានយកទៅទាំងអស់បើខ្ញុំទៅចូលសួរប៉ែតទៅប៉ែតថាអត់ឃើញអូអត់ឃើញតែផលិតហ្មងបាទចៃព្រមិតឃើញធ្លាប់ឃើញបងស្រីនេះឬក៏មិត្តភ័ក្តិអីធ្វើការមួយគ្នាអីឃើញគាត់នៅណាមកឥឡូវនឹងអីណាឬក៏ធ្លាប់ឮគាត់ជួនកាលគាត់អាចហ៊ានប្រាប់គ្រួសារអាចហ៊ានប្រាប់ឪពុកហ្នឹងប្រាប់ប្អូនតែបាក់ចិត្តតែអាចនឹងនិយាយជាមិត្តភ័ក្តិឆាតប្រាប់ថាអូបាក់ចិត្តរឿងប្តីឬរឿងអីមួយចឹងណាចឹងមិត្តភ័ក្តិបានដឹងបានឮថាបងស្រីឈ្មោះឡាត់គីមនេះគាត់មានរឿងអីជិញផ្ទះទៅជួយឲ្យតំណឹងផងពូនេះបាត់តំណឹងបែបទៅមកដល់ពេលលើតំណឹងប្រហែលរយៈពេល 4-5 ថ្ងៃនេះលើថាប្អូនដល់ពេលរយៈពេលប្រហែលជិតបាទគាត់ឲ្យអនុញ្ញាតឲ្យវិញនិយាយថាបងការគិតរបស់បងអានេះសួរតាមត្រង់ហ្មងគាត់គិតរបស់បងគិតថាជាអាចគិតថាលោអឺក៏លោគាត់ទីស្គាល់អ្នកណាអ្នកណីអីទៅជាមួយគេអីចឹងណាអញ្ចឹងចាញ់បងអ្នកណាអីអត់ឬក៏ដោយសារតែគាត់តូចចិត្តនឹងគាត់ឈឺអីចឹងទៅក៏គាត់ចេញទៅគ្មានឈឺអីធ្ងន់នេះណាហ្នឹងហើយគាត់មានឈឺបើបើសិនគាត់ឈឺបើសិនគាត់ឈឺហ្នឹងបើគាត់ធ្វើមិនសុខានអត់ទេប្រាប់អ្នកផ្ទះប្រាប់ម៉ែប្រាប់អីទៅក៏ដឹងដំណឹងបាទបាទដល់ពេលចឹងស្ងាត់ឈឹងមកអ្នកណាក៏អត់ទេប្រាប់ចឹងទាំងម៉ែក្មេកទាំងម៉ែបកើតទាំងអស់អត់មានទេប្រាប់ងាយហើយតាំងប្អូនថ្លៃនៅជាមួយនោះក៏អត់ប្រាប់បាត់ឈឹងទៅមកហើយទូរស័ព្ទឥឡូវនេះតេលេងចូលសោះហ្មងតេលេងចូលបិទយកតែមិត្តបិទយកទៅហ្មង Facebook គាត់ឃើញអនឡាញឃើញអីដែរបាទបាទហើយចង់និយាយគាត់នៅខ្លួនរបស់គាត់អីមានគ្រឿងអលង្ការមានអីច្រើនទេបើអត់មានទេគ្រឿងអលង្ការយកទៅផ្ញើម៉ែបកើតបាទចាំមិត្តភ័ក្តិយើងស្គាល់មិត្តភ័ក្តិរបស់គាត់ណាដែលស្និទ្ធស្នាលអីដែលតាក់ទងទៅនឹងរឿងមកស្គាល់អ្នកស្និទ្ធស្នាលខ្ញុំអត់ដឹងទេមកធ្វើការពេញនេះអត់ស្គាល់ណាគេគាត់ទៅមកនឹងតាម
អឺគាត់ទៅមកដែរព្រោះថាលុយព្រោះថាគាត់ក៏មិនទាន់ថាបានបើកប្រាក់ខែបានបើកអីនេះខ្ញុំតម្លាក់មកប្រហែល 3,000 លុយបាតហ្នឹងហើយបាទតម្លាក់មកថាដាក់សរុបនៅអេបទី8ហ្នឹងគាត់ថាមកជួសរុបនៅទី8ថាអត់លុយហូតេលសុំខ្ញុំថាសុំខ្ញុំ 3,000 បាទបាទខ្ញុំតម្លាក់មកយកមកខ្ញុំតម្លាក់មកតាមថ្ងៃសុខចាញ់បានលុយថ្ងៃសៅរ៍បាទបានលុយថ្ងៃសៅរ៍ថ្ងៃអាទិត្យគេទៅជួសឈាមពេលព្រឹករយៈពេលប្រហែលជាថ្ងៃត្រង់បាត់ដឹងរោគរោគថាខ្វះជាតិស្ករអានឹងបានទេទៅប្រាប់បងវិញដែរគាត់ថាអត់ទេប្រាប់ទេទៅប្រាប់ម៉ែអត់ទេប្រាប់ពុកម្ដាយបង្កើតគាត់ណាហ្នឹងហើយទេប្រាប់នៅរយៈពេលម៉ោង2ដែរតែម៉ោង2ហើយបាទដល់ពេលប៉ាត់មកទាំងចូលទៅពេកឲ្យចេញមកក្រៅសិនបាទដល់ពេលគេប៉និតដឹងថាខ្វះជាតិស្ករគេហៅចូលត្រាក់ស្រោមវិញបាទដល់ពេលចូលដាក់ស្រោមហើយផែរយៈពេលជាម៉ោង4ខ្ញុំចុចមកទៀតអត់ចូលអញ្ចឹងមានន័យថាថ្ងៃដែលគាត់ចេញទៅហ្នឹងថ្ងៃហ្នឹងបងផ្ញើលុយឲ្យគាត់ 3,000 បាតបាទអូថ្ងៃហ្នឹងហ្មងថ្ងៃគាត់ចេញទៅហ្នឹង3បងផ្ញើលុយឲ្យគាត់ 3,000 បាតណោះហើយគាត់ថាគាត់ទៅទៅពេទ្យបាទអានេះក៏យើងមិនតត់ដឹងប្រកាសដែរថាគាត់ពិតទៅពេទ្យមែនឬក៏មិនម៉េចអានេះយើងគាត់ដឹងដែរត្រូវទេបាទហ្នឹងហើយ 3,000 បាតបើអឺថា700ចុះ700បាទ700ដុល្លារបាទហើយគាត់ថានេះគាត់ខំថាគាត់តេប្រាប់ប្រាប់បងថាគាត់សុំលុយមកថាយកទៅពេទ្យអីចឹងទៅហើយគាត់តេប្រាប់ឪពុកហ្នឹងថាអឺពេទ្យថាខ្វះជាតិស្ករខ្វះអីហ្នឹងក៏បាត់ទៅហ្មងអឺដល់អញ្ចឹងបារម្ភមែនតាប្រិមិត្តរបស់យើងយើងមិនដឹងថាមានបញ្ហាអីពិតប្រាកដអីចឹងណាប្រិមិត្តរបស់យើងពួកមើលទស្សនភាពបងស្រីក៏ចង់និយាយថាចេះអឺមិនមែនគាត់មិនស្គាល់មិនពេញទេគាត់ក៏ស្គាល់មិនពេញស្គាល់អីទេណាត្រូវគេក៏ដែរមកដែរអីទេគាត់ធ្លាប់មកដល់តែបានប្តីមកអូគាត់ធ្វើការនឹងពេញហ្នឹងហើយគាត់ធ្វើការនឹងពេញហ្នឹងបាទបាទអឺពូចង់និយាយពេលខ្លះយើងអឺយើងចេះតែបារម្ភពេលខ្លះគិតថាអឺបើសិនជាថាគាត់តាក់តើងអ្នកណាឬគាត់អ្នកណាទៅណាទៅណីចឹងទៅក៏ប្រាប់ឲ្យឪពុកម្ដាយបានដឹងអីអញ្ចឹងណាអឺតែនេះបាត់សូន្យអញ្ចឹងចង់និយាយថាអញ្ចឹងយើងបារម្ភប្រិមិត្តរបស់យើងហើយបើតាមមើលទៅសភាពបងស្រីមិនមែនថាគាត់វិញក្មេងស្រីក្មេងអីវិញទៅណាទៅណីមែននេះបាទហ្នឹងហើយគាត់អាយុច្រើននេះគាត់ធ្លាប់មកពេញមកអីតែគាត់ដល់ថាដល់ធ្លាប់ដល់ថាទៅធ្វើការដល់ថៃទៀតអញ្ចឹងគាត់ស្គាល់ច្រើនហើយក្រៃអីប៉ុន្តែគាត់ថាយើងឆ្ងល់គាត់វាទៅបាត់សូន្យអញ្ចឹងប្អូនក៏ប្អូនដែលនៅជាមួយហ្នឹងក៏មិនដឹងមិត្តភ័ក្តិក៏មិនដឹងកន្លែងធ្វើការក៏មិនដឹងហើយតែសួរថាប៉ែតម្ដុំហ្នឹងថាគាត់ពិតទៅប៉និតអត់គេថាអត់មានទេណាហ្នឹងហើយណាមួយបើគាត់មានបានសសអញ្ចឹងបើសិនទៅប៉ែតក៏អត់អស់លុយទេត្រូវទេបាទហ្នឹងហើយអត់អស់លុយទេហើយតែប៉ែតអីគេសិតតែមានសរសេរกระดาษបច្ចៈអីធំៗហ្នឹងហើយបានបើសសហ៎បាទតែនេះអត់មានសោះហ្មងអញ្ចឹងបានថាបានអឺគួរឲ្យបារម្ភណាបងស្រីទៅណាទៅណីអីមិនមិនក៏ផ្ដោតដំណឹងឲ្យអឺអ្នកផ្ទះវិញផងឬក៏ប្ដីវិញផងអីអញ្ចឹងណាឥឡូវបើសួរតាមត្រង់បងបើសិនជានេះចិត្តបងប្រុសបើសិនឧធថាប្រពន្ធនឹងស្មាតោះនេះខ្ញុំគិតខ្លួនអាក្រក់ចាស់តិចឥឡូវ Facebook លេង Facebook វាមិនទៀងទេណាតិចយល់ថាលោកគាត់មានស្គាល់អឺតោះតោះមកសុំពីឡាំចောင်းសិនគាត់ចូលរួមចាសុំប្រិមិត្តបងមិញគាត់ចូលរួមបន្តិចគាត់ស្ដាប់ទៅដូចជាលឺពេលដែរបងគាត់និយាយថាបងស្រីនឹងគាត់ទៅជួសរោមនៅប៉ែតអីគេអីក៏ហោមទៅពេទ្យមិនហោមទេតបក៏ហោមមិនទេគាត់ចង់ឲ្យខាងបងគាត់អាចទៅ check មើលស៊ូប៉ែតនឹងមើលតាមានប្រពន្ធគាត់នឹងបានតែប៉និតសុខភាពនៅនឹងមែនអត់ទេតែបងទៅប៉ែតម្ដងបាទខ្ញុំទៅហើយពេទ្យគេឆែកមើលហើយឆែកឲ្យថាអត់មានបាទអត់មានទេប៉ែតនឹងប៉ែតឈ្មោះតបក្រហមនឹងហ្មងបាទអូថាប៉ែតតបក្រហមទុំបើកថ្មីហើយតើស៊ើបមើលតាមប៉ែតទាំងអស់ប៉ែតថាអត់ដែរឃើញអត់ដែរជួបអត់ដែរជួបហ្មងហើយគាត់ប្រាប់ច្បាស់ណាថាប៉ែតហ្នឹងប៉ែតតបក្រហមហ្នឹងបាទហ្នឹងហើយឥឡូវចង់និយាយចេះអើបើសួរចិត្តបងប្រុសនេះគាត់ថាយើងដៅលេងពួកយើងក៏មិនគាត់នឹងការពិតមិនដែរប្រិមិត្តរបស់យើងបើថាមួយរយៈនេះបើស្មាតទៅបើពណ៌មានអីដូចអក្រក់ៗដូចមិនដែរមានប្រទេសបាក់ណាស់ទេណាដូចអត់មានទេមួយរយៈហ្នឹងចង់និយាយថាអើអានេះខណ្ឌក្នុងចិត្តលោថាបើសិនជាឧទោថាក្នុងនាមបងនេះជាប្តីតែបើសិនឧទោគាត់លោគាត់ស្គាល់អ្នកថ្មីអីចឹងទៅលោគាត់
ទៅតាមអ្នកថ្មីអីចឹងអានេះសម្រាប់បងអានេះបងគិតមិនអីចឹងណាបាទបើគិតចង់ស្គាល់អ្នកថ្មីខ្ញុំអត់មានបញ្ហាដែរគាត់ថាសំខាន់ឲ្យទេប្រាប់អ្នកផ្ទះឲ្យដឹងឲ្យតំណឹងឲ្យអ្នកផ្ទះបានដឹងឮអញ្ចឹងខ្ញុំឲ្យអ្នកផ្ទះគេបារម្ភខ្លាំងពេកបាទបាទដល់ពេលទៅខ្ញុំក៏មានទៅទៅគេចង់មានថ្មីក៏ចង់មានចុះតែសុខាន់ឲ្យប្រាប់អ្នកផ្ទះទៅកុំឲ្យគេពិបាកដល់អ្នកផ្ទះទៀតព្រោះអ្នកផ្ទះក៏ស្វត់ស្វែងសួររកហើយរកគ្រូផងអីផងបាទបាទហ្នឹងហើយអឺឆ្ងល់ដែរប្រិមិត្តរបស់យើងមែនតើដល់ចឹងនិយាយថាវាអត់មានរឿងអីសោះអឺវាអត់មានរឿងអីហ្នឹងគួរសាបារម្ភខ្លាចមានហ្នឹងហើយហើយសាប់តែចាញ់ទៅបាត់សូនហ្មងហើយជាក់ស្ដែងគាត់ប្រាប់ថាគាត់ទៅប៉ែតដបោកក្ហមហ្នឹងដបោកក្ហមហ្នឹងហើយបងប្រុសហ្នឹងយើងសួរគាត់ហើយគឺគាត់ទៅអស់ហើយថាអត់ឃើញមានទេបាទហើយវាអឺវាចាំថ្ងៃហ្នឹងគឺគាត់ឲ្យបងប្រុសហ្នឹងផ្ញើលុយឲ្យគាត់3000បាតចឹងវាជិត100ដុល្លារដែរលុយប៉ុណ្្នឹងណាដល់ថ្ងៃមិនដឹងថាគាត់ទៅណាទៅណីហើយបើថាអឺមានអ្នកប្លានគាត់លោកពូនិយាយថាអត់មានគ្រឿងអលង្ការអត់មានអីទេលុយក៏គ្មានដែរទៅម្លាំងមកធ្វើការទេណាបាទមិនមានអីច្រើនទេហើយបើថាជាក្មេងស្រីថាអឺទៅ16 17 18ទៅក៏មិនមែនទេចា៎នឹងឲ្យពួកបងស្រីគាត់អើយបងអូនស្រីអាយុរៀងច្រើនដែរ26 27ហើយបាទណាហ្នឹងហើយអាយុរៀងច្រើនហើយគាត់ក៏ស្គាល់អំពេញស្គាល់អីដែរបើថាវិញក៏កាន់តែមិនវិញទៀតចា៎ដល់តែអញ្ចឹងបានវាឆ្ងល់មែនតើហ្មងណាប៉ុន្តែអត់ឃើញមានឡាយអត់ Facebook អត់មានអនឡាញអត់មានអីហ្មងឆាតអត់មានតបបិទឈឹងទៅហ្មងបិទទាំងទទួលស័ព្ទបិទទាំងជ្រោមទៅបិទទាំងអស់ហ្មងបាទបិទថ្ងៃទៅពេទ្យនោះបិទទាំងអស់ហ្មងបាត់សូនហ្មងដឹងទៅណាទៅណីដល់អញ្ចឹងពិបាកដែរណាប្រិមិត្តរបស់យើងដល់តែគ្មានដំណឹងសូនឈឹងអញ្ចឹងណាអញ្ចឹងមិនដឹងថាយើងគិតដៅឬតាមផ្លូវណាវិញទេនេះបាទណោះអញ្ចឹងមានអពឹងប្រិមិត្តរបស់យើងជួយមើលណាបងបងដាក់រូបថតគាត់ឲ្យពេញច្បាស់ទីមើលនឹងរូបថតថ្មីថ្មីរបស់គាត់ត្រូវទេបាទនៅឲ្យគាត់ទៅនឹងមិនអត់មានម៉ូតូខ្លួនឯងណាជិះម៉ូតូឌុបទេបាទនៅពេលគាត់មកទីពេទ្យនឹងដើរនឹងជិះម៉ូតូឌុបអត់ដឹងទេហ្នឹងហើយចិត្តដែរដើរទៅបាទណោះប្រិមិត្តរបស់យើងអញ្ចឹងមានឲ្យជួយ share ទេឬក៏មានប្រិមិត្តណាដែលគាត់បានប្រទះឃើញអូព្រោះគ្រួសារគាត់បារម្ភណោះនិយាយទៅគឺគ្រួសារគាត់បារម្ភខ្លាំងមែនតើហ្មងណាអឺទាំងយើងទាំងគេបើចង់និយាយថាសុកសុកបាត់ដំណឹងអឺសុកសុកបាត់ដំណឹងសូនឈឹងមានដើមហេតុថាឆ្លោះគ្នារឿងអីមួយគេលោថាអឺគាត់ទៅឲ្យតិចចិត្តសិនយើងទៅហើយតែនេះមានហ្នឹងបងលោកពូទៅជាឪពុកបកកើតហ្នឹងក៏ចាញ់មកនិយាយដែរគាត់ថាមានរឿងអីទេគាត់ធានាជូនប្តីរឿងផឹកស្រាអត់អត់ទៅនិយាយទូរស័ព្ទជាមួយហើយរត់ចេញពីផ្ទះវាគួរណាតើឧទាហរណ៍ថាប្តីប្រពន្ធនៅផ្ទះមួយគ្នាហ្នឹងហើយហើយខឹងប្តីរត់ចេញវាអត់ចម្លែកទេណាតែនេះប្តីនៅថៃយើងនឹងខ្មែររត់គេចទៅណាចាំមិនថាវាមិនសមហេតុផលតែខឹងរឿងរបស់យើងហ្នឹងហ្នឹងហើយដល់អញ្ចឹងបានថាអឺលោកប្អូនស្រីគាត់បានលឺបានអីណោះមានអ្នកណាបានស្គាល់ឃើញប្អូនលេង Facebook ឃើញអីចឹងណោះហ្នឹងហើយពួកប្អូនស្រីក៏គាត់លេង Facebook ដែរលោកគាត់បានឃើញការ share ពីប្រិមិត្តរបស់យើងបានប្តីប្រកាសរើនេះមិនបែរឯងតទៅមកប្តីមកអូគេបារម្ភណាណាបារម្ភមែនតើហ្នឹងហើយអស់ឌីអស់ឲ្យសួរឲ្យប្រិមិត្តមានឲ្យគាត់និយាយអីទៅកាន់ពួកគាត់មើលក្នុង Facebook ឲ្យលោកអីឃើញចឹងណាបាទតោះឥឡូវបងមានអីចង់និយាយលោកផ្ដាំផ្ញើដល់ប្រពន្ធផ្ដាំផ្ញើដល់អីចឹងណាបងលោកគាត់ឃើញចៃនៅជើងដំបូងខ្ញុំសូមជូនដល់ពុកម៉ែបងប្អូនទាំងអស់សូមបើសិនឃើញរូបប្រពន្ធខ្ញុំដាក់រូបបាទសូមជួយ share ជួយ like ជួយដល់ដំណឹងដល់ខ្ញុំផងបាទបាទហើយហើយបងប្រពន្ធបងបើសិនឃើញទៅតាក់ទងនៅក្រុមបង BC ហើយខ្ញុំក៏មានអីដែរគាត់ថាសូមមានទំនៀមដៃ10ទាំងអស់សូមស្ពះអរគុណហើយនិយាយទៅប្រពន្ធបើបងបាទខ្ញុំមានតសុំតែប៉ុណ្្នេះទេនិយាយទៅប្រពន្ធមកឯងមើលថាឥឡូវនៅណាខឹងអីនិយាយមើលប្តីប្រាប់ប្តីមកនៅណាអញ្ចឹងហ្នឹងនិយាយទៅកាន់គាត់មើលក៏លោកគាត់ឃើញអញ្ចឹងណាបាទ
ខ្លួនគាត់លួចអន់ចិត្តរឿងអីមួយយើងអត់ដឹងណាបងមនុស្សជាការអន់ចិត្តអន់ចិត្តសង្ងំអត់ប្រាប់វាទៅជារឿងធំក្នុងចិត្តនោះបើបើតាខ្ញុំរយៈមើលប្រពន្ធខ្ញុំបើថាខំខ្ញុំក៏មានខឹងណាស់ណាស់ដែរខ្ញុំតោះចរិតប្រពន្ធខ្ញុំបាទបាទធ្លាប់ធ្វើការជាមួយគ្នាទោះខឹងខ្ញុំខឹងខ្ញុំខ្លាំងយ៉ាងណាក៏ដោយទោះទៅតាមរឿងខ្ញុំដែរបាទតែពេលឥឡូវនេះវាបាត់ដំណឹងសូន្យហ្មងនៅទៅដល់ណាចៃបាទបាទដល់ពេលនៅទៅខ្ញុំចេះតែបារម្ភខ្ញុំនៅថៃនោះអត់ដងទៅទៅជាមួយគ្នាដល់ពេលសាសនេះគេបាយកណិតគេចង់ធ្វើការពេញគេថាធ្វើនោះវាហត់ពេកអូបើដល់បងនិយាយអញ្ចឹងគេចង់កាត់កន្លែងហ្នឹងមកបន្តិចតែថារឿងធ្វើការនៅថៃមួយគ្នាហ្នឹងគាត់អ្នកសុំមកខ្មែរវិញឬក៏យ៉ាងម៉េចគាត់អត់ទេមកខ្មែរនេះខ្ញុំតែសាមានរវល់ថ្ងៃនិយាយខ្ញុំឈឺចៃបាទហើយខ្ញុំសុំច្បាប់តកែមកចុះមកទាំងអស់គ្នាមកធ្វើសង្កទានឲ្យយាយបានបាទសង្កទានយាយហើយបានរួចរាល់ហើយរយៈពេលមួយថ្ងៃពីរថ្ងៃបានប្រពន្ធខ្ញុំនឹងឡើងមកពេញមួយប្អូនថ្លៃមួយប្អូនបកកើតខ្ញុំហ្នឹងហើយបាទដល់ពេលហ្នឹងទៅហើយខ្ញុំរយៈពេល4 5ថ្ងៃបងខ្ញុំឡើងទៅថៃចុះពេលហ្នឹងបងមានប្របូគាត់ទៅថៃវិញហ៎គាត់លែងចង់ទៅហ្មងមែនខ្ញុំប្រមូលដែរបើតែគាត់ថាអត់ទៅទេគាត់ថាហត់ពេកមួយណាអត់អត់ត្រូវគ្នាជាមួយស្រីស្រីអ្នកធ្វើការជាមួយគ្នាខ្ញុំគាត់ថាគាត់ខ្ជិលទៅណាហើយចុះបងសម្រាប់គម្រោងរបស់បងដែលថាទៅធ្វើការនៅថៃហ្នឹងប្រុងធ្វើការប្រហែលឆ្នាំទៀតបានមកវិញបាទខ្ញុំថាទៅនឹងទៅចូលឆ្នាំខ្ញុំឡើងវិញលែងទៅវិញហើយលែងទៅថៃវិញដែរហើយមិនគ្រប់ពេលលែងទៅថៃវិញដែរហើយអញ្ចឹងមែនបាទអត់ទេគាត់ថាមកចូលឆ្នាំមកលេជុំជុំគ្នាអញ្ចឹងអូទៅវិញទៀតទៅបាទអូហ្នឹងហើយណាចៃលើមានតែប៉ុណ្ណឹងឯងប្រិមិត្តរបស់យើងណោះពឹងប្រិមិត្តរបស់យើងជួយแชร์ផងណោះនៅដែលយើងកំពុងតែ live នៅក្នុង page ABC នឹងឯងឬក៏ខាងប្អូនស្រីបានលើឈ្មោះថាឡាត់គីមចៃបាទអាយុ26ឆ្នាំណោះមានបញ្ហាអីគេឬក៏យ៉ាងណាយ៉ាងណីអីនេះគឺជួយតាក់ទងមកខាងស្វាមីវិញផងក្រុមគ្រួសារវិញផងណាពួកយើងក៏ឆ្ងល់ដូចគ្នាអឺវាមិនដឹងហ្នឹងដូចចនានិយាយចឹងមិនដឹងថាគាត់មានរឿងអន់ចិត្តអីតិចតួចតែបងប្រុសនិយាយគាត់ថាគាត់គ្មានទេបាទបញ្ជាក់ឲ្យថាអត់មានវាអត់មានរឿងអីអីចឹងណាបើរឿងដែលថាទៅធ្វើការដាក់ឲ្យទៅធ្វើការងារនៅថៃវិញហ្នឹងក៏ដោយសារតែថាគាត់ថាហត់ហើយមិនសូវត្រូវគ្នាជាមួយអ្នកធ្វើការនៅនោះដូចគ្នាចឹងទៅបាទគាត់ខ្ជាខ្ជិលទៅវិញហ្នឹងទៅហ្នឹងហើយបងប្រុសក៏គាត់មិនបខំមានអីចឹងដែរណាចឹងមិនថាយើងមិនដឹងថាសន្និដ្ឋានមិនវិញឯងប្រិមិត្តរបស់យើងណាមិនដឹងសន្និដ្ឋានថាទៅច្រកណាវិញទេប៉ុន្តែបងមិនមិនដូចបងប្រុសនិយាយចឹងអឺរឿងអីក៏ដោយគេហៅថាបូកាអាចកំបាំងវាគ្មានអីទេអូវាគ្មានទេលើโลกនេះចឹងឧទាហរណ៍នេះគាត់យើងដៅលេងលេងឯងឧទាហរណ៍ថាបើសិនជាមានផ្លូវទៅអីគាត់មានផ្លូវទៅមានផ្លូវអីក៏ប្រាប់គេវិញផងដើម្បីថាឲ្យបងប្រុសមិនមិនដល់អញ្ចឹងគាត់អត់មានកម្លាំងចិត្តទៅធ្វើការនៅថៃវិញទៀតទៅធ្វើកុំកើតទេបាទពុកយើងនោះចំណាស់នឹងឲ្យតាមរើយើងតាមអីទៀតណាតាមរើតាមអីហើយមិនដឹងដំណឹងទៅណាទៅណីចឹងមិនមិនចង់និយាយថាប្រាប់ដំណឹងមកខាងក្រុមគ្រួសារវិញផងកុំលេងទៅបាត់សូនឆឹងអញ្ចឹងភ័យថាណានៅទាំងយើងទាំងគេអញ្ចឹងជួយប្រាប់ដំណឹងមកក្រុមគ្រួសារវិញផងនេះលពូសុំឲ្យលពូបន្តិចមកមានអីនិយាយទៅកាន់កូននេះលពូតាមព្យាណាឯកូនធ្វើម៉េចឲ្យបានឆាប់មកវិញមកព្រោះម្ដាយនោះឈឺធ្ងន់ជំងឺបេះដូងបេះដូងណាហ្នឹងហើយដល់លើបាត់កូនទេគាត់ដក slotតាមមួយឡាតតស្លុតគាត់ចេះតែខ្សោយទៅខ្សោយទៅនឹងលោកពូមានអីផ្ដាំផ្ញើទៅគាត់ទេក្នុងនាមជាឪពុកអីចឹងនិយាយប្រាប់គាត់អីចឹងលោកគាត់ឃើញព្រោះខ្ញុំជឿគាត់លេ Facebook ចឹងគាត់ឃើញហីនិយាយគូអត់កាតឲ្យខ្ញុំអ៊ូលដើមកោបាទគណផ្ដាំផ្ញើតែប៉ុណ្្នឹងហីឲ្យកូនធ្វើម៉េចឲ្យឆាប់ត្រឡប់មកវិញមកដើម្បីម្ដាយនៅផ្ទះនោះឈឺធ្ងន់ខ្លាំងឈឺទៀតទៅម្ធាក់ខ្លួនឈឺពេលបាត់បងប្អូនបងប្អូនស្រីហ្នឹងណាបាទបាទ
នឹងហើយអរគុណច្រើនណាស់ប្រិមិត្តរបស់យើងតោះឥឡូវយើងប៉ណ្ណឹងណោះនឹងជិះសុំសម្រាកសិនប្រិមិត្តរបស់យើងអរគុណណាស់សម្រាប់ការជួយ share ហើយបើសិនជាប្រិមិត្តបានប្រទះឃើញណាបងអូនស្រីឬក៏ខាងបងអូនស្រីបានលឺមិនតែកតើមកប្រាប់ក្រុមគ្រួសារវិញផងមកដូចនិយាយលពូគេហើយនិយាយអួតដើមកហ្មងណាហើយសំខាន់ម្ដាយនោះក៏ពងឲ្យឈឺគាត់មានបញ្ហាបេះដូងទៀតបាទនឹងឯងប្តីក៏បារម្ភអីក៏បារម្ភដែរអញ្ចឹងបើសិនជាអូនមានបញ្ហាអីអូនជួយតែកតើមកខាងក្រុមគ្រួសារប្រាប់ព័ត៌មាននេះទៅក្រុមគ្រួសារវិញផងកុំធ្វើអញ្ចឹងមានរឿងអីក៏ដោយនោះយើងបារម្ភខ្លាំងមែនតើណាតោះមកឥឡូវយើងសុំសម្រាកសិនណានៅក្នុងកម្មវិធីតោះចាសសុំសម្រាកតិចសិនណាជើងប្រេម ABC ឬក៏ខាងបងស្រីផ្ទាល់ចាណាត់បងណាត់គីមទៅបានលឺពី ABC តាក់តឹងមក ABC ក៏បានដែរបើមានរឿងអីដែលអត់អាចតន់និយាយបានជាមួយគ្រួសារព្រោះគ្រួសារគាត់តែមើលប៉ុណ្ណឹងក៏ដឹងថាស្រឡាញ់គ្នាឪពុកគាត់ផងហើយនឹងប្តីគាត់មកមួយគ្នាអញ្ចឹងណាមែនរបៀបគ្រួសារដែររៀបការមកមិនសូវត្រូវមួយសាច់ថ្លៃសាច់អីណាឬសឡាងពេញមកក៏ឡាងមួយសាច់ថ្លៃទៀតអញ្ចឹងបើមានរឿងអីអីតាក់តឹងមកកាន់ ABC បានណាហើយប្រិមិត្តបើសិនប្រទេសឃើញនៅកន្លែងណាអីតាក់តឹងមកកាន់ Visual ABC បាននេះគ្នាណាលេខទូរស័ព្ទ010 12 060 2310ចាសសូមពេលសម្រាប់មកផ្លែសិនហើយសម្រាប់ប៉ុនបន្ទាន់គ្រប់ករណីក៏តាក់តឹងលេខទូរស័ព្ទ3ខ្សែនេះដូចគ្នាផងដែរហើយសម្រាប់ប្រិមិត្ត ABC ដែលចិញ្ចឹមមន់ចិញ្ចឹមមន់នៅស្រែចិញ្ចឹមមន់ស៊ីស្រូវសង្កត់បែបធម្មជាតិយកពងមន់ពងទារបស់ប្រិមិត្តលក់នៅម៉ាត ABC ក្នុងមួយគ្រាប់1500រៀលបានដូចគ្នាផងដែរឲ្យតែសុតហើយស៊ីស្រូវអង្គបែបស្រុកស្រែមែនតែនមិនស៊ីចំណីកសិកម្មព្រមិត្តអាចយកបងមន់មកលក់នៅម៉ាត ABC ទីតាំងនៅខាងផ្លូវទៅ7មករានៅភូមិប្រៃថ្លឹងនៅជិតនឹងវត្តប្រៃថ្លឹងម៉ោងបើក24ម៉ោងហើយត្រូវការកម្លាំងទិញក្រុមមតិផល ABC ឬត្រូវការទិញទៅដាស់គួរសាបសិស្សសាលាមក72000មានសេវាកម្មដឹកជូនតាក់ទងលេខទូរស័ព្ទបងសាលា010 499 499 010 499 499និងលេខចំណាយ081 3413 13 081 3413សំពេសម្រេច2 98 98 733មានថ្នាំដល់ក្មេងមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកទឹកក្រៃធម្មជាតិអូសេឡាមានអនាម័យខ្ពស់ល្អសម្រាប់ការឆុងទឹកដោះគោដោយទារកនិងកុមារតូចៗទឹកក្រៃធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនឹងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយហើយប្រៀបបាននឹងឱសថធម្មជាតិសម្រាប់ទ្រទ្រង់រាងកាយលោកអ្នកឲ្យរឹងមាំទឹករ៉ៃធម្មជាតិអូសេឡាជាកំណប់ទ្រាប់នៃទឹករ៉ៃធម្មជាតិនៃប៉ែកនិរតីនៃប្រទេសកម្ពុជាទាន់សម័យនឹងធំជាងគេក្នុងប្រទេសកម្ពុជាជាមួយក្រុមហ៊ុន Confluent ជាក្រុមហ៊ុនគត់គង់សម្ភារៈទូរស័ព្ទគ្រប់ជំរើគ្រប់ម៉ូតប្រកបដោយគុណភាពនិងមានស្តង់ដារខ្ពស់យើងបានសម្រិតសម្រាងយកសម្ភារៈល្អលេខ1